សូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានពីរដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់ព័ត៌មានទី1នោះគឺនិយាយអំពីមានបញ្ហាភ្នែកញោកចាស់ភ្នែកញោកឬក៏ស្រវាំងភ្នែកចាស់ប្រើប្រទាលកន្ទុយក្រពើអាចជួយលោកអ្នកបានចាស់គឺប្រទាលកន្ទុយក្រពើនឹងអាចជួយចាស់អ្នកដែលមានបញ្ហាភ្នែកញោកបានត្រឡប់មកឆ្នាំ1960គេបានរកឃើញពីវិធីព្យាបាលអ្នកដែលមានបញ្ហាខ្សោយភ្នែករូបមន្តនេះមានប្រសិទ្ធភាពបំផុតក្នុងការព្យាបាលបញ្ហាភ្នែកហើយមានចាហើយអាចជួយពង្រឹងភ្នែករបស់អ្នកថែមទាំងជួយការពារពីការខូចភ្នែកថែមទៀតផងរូបមន្តនេះត្រូវបានមនុស្សជាច្រើនបានចាប់ដើមប្រើវាហើយទទួលបានលទ្ធផលគួរឲ្យភ្ញាក់ផ្អើលដូច្នេះប្រសិនបើអ្នកមានបញ្ហាភ្នែកគួរតែសាកល្បងប្រើប្រមូលមួយនេះទាំងអស់គ្នាចា៎ចេះចំពោះគ្រឿងផ្សំវិញគឺមានតែ4មុខទេទី1គឺទឹកប្រទាលកន្ទុយក្រពើហ្នឹងចំនួន100ក្រាមទឹកឃ្មុំចំនួន300ក្រាមក្រពើវ៉ាល់ណាត់បុកឲ្យម៉ត់ចំនួន500ក្រាមទឹកក្រូចឆ្មារចំនួន3ទៅ4ផ្លែវិធីធ្វើវិញគឺមានដូចជាដំបូងអ្នកត្រូវច្របាច់យកទឹកចេញពីប្រទាលកន្ទុយក្រពើស្រស់កាត់បន្ថប់ចាស់កាត់ត្រង់ចុងកណ្ដាលនិងខាងដើមប្រទាលទុកផ្នែកខាងចុងប្រទាលយ៉ាងហោចណាស់ឲ្យបាន3ទៅ4ដើមដាក់ដាំទឹករួចទុកឲ្យត្រជាក់យកប្រទាលកន្ទុយក្រពើលាងនឹងទឹកនោះហើយកាត់ខាងចុងចេញនឹងកាត់ជាកង់តូចៗប្រើស្បៃពីរចានដើម្បីចាស់ចម្រាញ់យកទឹកចេញពីប្រទាលបន្ទាប់មកលាយគ្រឿងផ្សំទាំងអស់ហ្នឹងគឺបញ្ចូលគ្នាគឺជាការស្រេចតែម្ដងចាស់និយាយរួមគឺមានភាពងាយស្រួលមែនទែនតែម្ដងលោកជាបណ្ឌិតបានណែនាំទៀតថាអ្នកមិនគួរហាន់ឬក៏កាត់ប្រទាលកន្ទុយក្រពើភ្លាមភ្លាមនោះទេប៉ុន្តែគួរដាក់វានៅលើចានក្លាសេក្នុងទូទឹកកកឲ្យបានរយៈពេល10ទៅ12ថ្ងៃព្រោះប្រទាលកន្ទុយក្រពើនឹងត្រូវបានចាស់ត្រូវការពេលវេលាដើម្បីបង្កើតសារធាតុម្យ៉ាងហៅថាបៃអូជែលដែលជួយចាស់ដាស់សកម្មភាពកោសិកាប្រទាលក្រោយមកអ្នកអាចលាងប្រទាលនិងច្របាច់យកទឹករបស់វាដូចដែលបានរៀបរាប់ខាងលើនិយាយត្រង់ទៅគឺវិធីធ្វើរបស់វាគឺមានភាពងាយស្រួលមែនទែនតែម្ដងចំពោះការប្រើប្រាស់ចា៎អ្នកត្រូវទទួលទានប្រទាលឲ្យជារៀងរាល់ថ្ងៃចា៎ប្រទាលគឺយើងត្រូវទទួលទានជារៀងរាល់ថ្ងៃមួយស្លាបព្រាបាយឲ្យបាន3ដងក្នុងមួយថ្ងៃទទួលទានឲ្យបានមុនកន្លះម៉ោងមុនពេលបរិភោគអាហារយើងរួមមុនបរិភោគអាហារគឺយើងញ៉ាំវាចាស់ញ៉ាំវាទៅកន្លះម៉ោងឲ្យចាំញ៉ាំអាហារអីហ្នឹងចាស់គឺមួយស្លាបព្រាឲ្យបាន3ដងក្នុងមួយថ្ងៃចាស់
អ្នកគួរតែទទួលទានវារហូតដល់តែអ្នកមានអារម្មណ៍ថាភ្នែកមើលឃើញច្បាស់ជាងមុនហើយអ្នកមិនចាំបាច់ទទួលទានទៀតទេក្រៅពីវាជាឱសថជំនួយដល់សុខភាពភ្នែកតែចែកឱសថនេះអាចជួយជំរុញដល់ការរំលាយអាហារនិងអាចផ្ដល់អត្ថប្រយោជន៍ចំពោះសុខភាពរាងកាយទាំងមូលរបស់លោកអ្នកបានល្អទៀតផងអ្វីដែលយើងត្រូវចំណាំនោះគឺទឹកប្រទាលកន្ទុយក្រពើនេះមិនអនុញ្ញាតឲ្យប្រើចំពោះអ្នកដែលកើតជំងឺតម្រងនោមធ្ងន់ធ្ងរបញ្ហាក្រពះពោះវៀនរលាកប្រព័ន្ធបង្កើតកំណើតបង្កកំណើតស្ត្រីរបេងឬដងបាតនិងស្ត្រីដែលមានផ្ទៃពោះក្នុងត្រីមាសចុងក្រោយត្រូវចាំថាឱសថនេះមិនត្រូវទុកឲ្យលើសពី2ទៅ3ឆ្នាំទេចា៎ចា៎សម្រាប់ពុកម៉ែបងប្អូនតាដែលមានភ្នែកចាស់ស្រវាំងឬមួយស្រភ្នែកខ្សោយភ្នែកហើយម្យ៉ាងទៀតគេហៅថាមញោភ្នែកគឺយើងសាកប្រើចាស់រូបមន្តមួយនេះទាំងអស់គ្នាចាស់ដើម្បីទទួលបានភ្នែកភ្លឺស្រស់ស្អាតឡើងវិញចាស់ដោយមិនមានការស្រវាំងហើយចំពោះគ្រឿងផ្សំរបស់វាគឺមានតែ4មុខទេសសិនតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សាររបស់យើងជាពិសេសនោះគឺចំណេញពេលវេលាហើយអត្ថប្រយោជន៍តិចថែមទៀតផងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានភ្នែកចាស់ភ្លឺស្រស់ស្អាតឡើងវិញនៅពេលដែលភ្នែកយើងវាអត់សូវស្វាងអត់ស្វាងហើយភ្លឺវិញហ្នឹងគឺយើងមានអារម្មណ៍ថាស្រស់ស្រាយមួយកម្រិតថែមទៀតដើម្បីទទួលបានភ្នែកស្រស់ស្រាយស្រស់ស្អាតមើលឃើញច្បាស់បានល្អវិញគឺយើងសាកប្រើរូបមន្តមួយនេះទាំងអស់គ្នាចា៎ចំណុចពេលនេះគឺយើងចាប់ផ្ដើមចូលចា៎ព័ត៌មានទី2ព័ត៌មានទី2នោះគឺនិយាយអំពីគ្រឿងផ្សំ2មុខធ្វើឲ្យមនុស្សជុំវិញពិភពលោកភ្ញាក់ផ្អើលចាស់គ្រឿងផ្សំ2មុខដែលធ្វើឲ្យមនុស្សជុំវិញពិភពលោកមានការភ្ញាក់ផ្អើលចាស់គឺជាអ្វីចាស់ការកើនឡើងនៃកម្រិតជាតិខ្លាញ់នៅក្នុងឈាមរបស់យើងគឺជាពេលដែលយើងត្រូវប្រឈមមុខជាមួយនឹងបញ្ហាជំងឺក្នុងរាងកាយមូលហេតុទាំងអស់វាបង្កឡើងដោយសាររបៀបក្នុងការរស់នៅរបបអាហារមិនល្អបញ្ហាសុខភាពមិនល្អនិងការកង្វះលំហាត់ប្រាណដូច្នេះហើយប្រសិនបើអ្នកចង់ចាស់បើអ្នកទទួលរងពីប្រភេទនៃសុខភាពនេះបន្តមកចាស់បន្តមកនេះគឺជាការល្អប្រសើរឥតខ្ចោះនៃសំណងនេះសម្រាប់អ្នកក្នុងការកម្ចាត់ជាតិខ្លាញ់ចេញយកចេញពីរាងកាយរបស់លោកអ្នកតែម្ដងដោយគ្រឿងផ្សំវានោះគឺចាមានតែ2មុខទេទី1នោះគឺផ្លែល្វាក្រៀមចាឬក៏ស្ងួតផ្លែល្វាក្រៀមយើងចាឬមួយក៏ស្ងួតយើងយកចំនួន3ផ្លែមកទី2គឺទឹកខ្មេះផំចំនួន60មីលីលីត្រចាគ្រឿងផ្សំរបស់វាគឺមានតែ2មុខទេគឺមានភាពងាយស្រួលមែនទែនតែម្ដងចាចំពោះការណែនាំនិងទឹកដៅវិញគឺចាមានដូចជាខាងក្រោមនេះគឺជាអ្វីដែលអ្នកត្រូវធ្វើជាដំបូងអ្នកគួរតែដឹងពីការប្រើប្រាស់រូបមន្តនេះ
ដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់អ្នកត្រូវប្រើវានៅពេលយប់មុនពេលចូលគេងនិងប្រើប្រាស់វានៅពេលព្រឹកចូលយកផ្លែល្វាក្រៀមចំនួន3ផ្លែយកត្រាំនៅក្នុងកូនកែវកញ្ចប់មួយរួចដាក់ទឹកខ្មេះប៉មចំនួន60មីលីលីត្រចូលទៅក្នុងវាហើយត្រូវត្រាំវាទុកឲ្យបានក្នុងរយៈពេលមួយយប់លុះដល់ព្រឹកឡើងភ្លាមៗបន្ទាប់ពីភ្ញាក់ពីគេងអ្នកត្រូវបរិភោគផ្លែល្វានេះទាំងអស់ទឹកខ្មេះផ្លែចាស់ទឹកខ្មេះប៉មនឹងដែរនៅសល់កុំចាក់វាចោលយើងអាចទុកវាត្រាំជាមួយនឹងផ្លែល្វាក្រៀមបានទៀតសម្រាប់ទុកបរិភោគនៅពេលព្រឹកបន្តចាស់ត្រូវចាំថាទឹកខ្មេះប៉មនឹងនេះអាចអ្នកអាចប្រើវាបានតែរយៈពេល7ថ្ងៃតែប៉ុណ្ណោះសម្រាប់ថ្ងៃទី8អ្នកត្រូវតែផ្លាស់ប្ដូរទឹកខ្មេះប៉មនេះចេញព្យាយាមអនុវត្តជាមួយរូបមន្តនេះឲ្យបានរយៈពេល2សប្ដាហ៍អ្នកនឹងទទួលបានលទ្ធផលគួរជាទីគាប់ចិត្តនិងនឹកស្មានមិនដោះសូមអរគុណសម្រាប់ការចាក់ទស្សនានិងការស្ដាប់ហើយកុំភ្លេចចែករំលែកឲ្យអ្នកគ្រប់គ្នាបានដឹងផងចា៎ជារួមគឺកុំភ្លេចចាក់ជួយចែករំលែកដល់មិត្តភ័ក្តិបងប្អូនពូមីងយើងហ្នឹងចា៎ឲ្យដឹងពីការចា៎ឲ្យដឹងពីរូបមន្តមួយនេះផងដើម្បីទទួលបានចាស់បណ្ដិញនិយាយរួមជាតិខ្លាំងដើម្បីឲ្យសុខភាពយើងនឹងល្អចាស់គឺគ្រឿងផ្សំតែពីរមុខនេះអាចធ្វើឲ្យមនុស្សជុំវិញពិភពលោកគឺមានការភ្ញាក់ផ្អើលតែម្ដងចឹងដល់ពេល